សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Edniche បន្តិចទៀតនេះអ្នកទាំងអស់គ្នានឹងឃើញវីដេអូមេរៀនមួយដែលទាក់ទងជាមួយនឹង writing skills writing skills នេះគឺជាអ្វីដែលបងប្អូនតែងតែស្នើសុំឲ្យសាលាភាសាអង់គ្លេស Edniche ផលិតឥឡូវនេះខ្ញុំដកស្រង់វីដេអូមេរៀន writing skills មួយដែលខ្ញុំយកចេញមកពី App Edniche Online នៅក្នុង App Edniche Online នឹងយើងមានវីដេអូមេរៀនរាប់រយរាប់ពាន់ដែលយើងបែងចែកជាប្រភេទទៅអាចជាប្រភេទ writing ប្រភេទ TOEFL ប្រភេទ grammar អីចឹងហើយអ្នកទាំងអស់គ្នាក៏អាចខ្លាចទៅជាសមាជិករបស់ app នឹងបានដែរនៅពេលដែលអ្នកទាំងអស់គ្នាខ្លាចទៅជាសមាជិកគឺអ្នកទាំងអស់គ្នាអាចឃើញវីដេអូមេរៀនទាំងអស់ហ្នឹងហើយអ្នកទាំងអស់គ្នាក៏មានលំហាត់អនុវត្តនៅខាងក្រោមវីដេអូមេរៀននីមួយៗហើយ app ហ្នឹងអ្នកទាំងអស់គ្នាអត់ចំណាយច្រើនណាស់ទេដើម្បីខ្លាចទៅជាសមាជិកត្រឹមតែ2000រៀលក្នុងមួយថ្ងៃតែប៉ុណ្ណោះគឺអ្នកទាំងអស់គ្នានឹងអាចខ្លាចទៅជាសមាជិកបានហើយពេលឥឡូវនេះដែលខ្ញុំកំពុងតែនិយាយជាមួយអ្នកទាំងអស់គ្នានេះគឺសាលាភាសាអង់គ្លេស Edniche កំពុងតែបញ្ចុះតម្លៃពិសេសថែមទៀតសម្រាប់ app ហ្នឹងចាំបងអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ខ្លាចទៅជាសមាជិកអ្នកទាំងអស់គ្នាអាចស្វែងរកព័ត៌មានបន្ថែមពី app ហ្នឹងនៅផ្នែក description ខាងក្រោមវីដេអូនេះឥឡូវនេះកុំឲ្យខាតពេលយូរយើងទៅមើលវីដេអូមេរបស់យើងទាំងអស់គ្នាទម្រង់របស់ paragraph គឺមាន topic sentence supporting sentences ហើយជាមួយនឹង concluding sentence ដឹងប្រពន្ធហ្នឹងអាចជួយឲ្យយើងទៅសេ paragraph គ្រាន់បើហើយប៉ុន្តែនៅពេលដែលយើងទៅសេតែម្ដងមិនមែនគ្រាន់តែយើងមាន topic sentence យើងមាន supporting sentences ហើយមាន concluding sentence នឹងគ្រប់គ្រាន់ទេពេលដែលយើងទៅសេហើយយើងគួរតែចេះឆែកថាតើ paragraph របស់យើងទាំងមូលហ្នឹងមានចំណុច2សំខាន់អត់ចំណុចទី1គេហៅវាថាជា unity unity ហ្នឹងគឺជាការសាមគ្គីនៃគំនិតរវាង topic sentence body ដែលជា supporting sentences ហ្នឹងហើយជាមួយនឹង concluding sentenceតើទាំង3ហ្នឹងពេលដែលយើងរៀបរាប់គំនិតហ្នឹងតើវាជាគំនិតតែមួយទៅអត់ឬក៏មានអីនៅក្នុងហ្នឹងដែលចាក់ប្រធានទេបើសិនជាមានអីចាក់ប្រធានមានន័យថា paragraph របស់យើងវាអត់មាន unity ហើយចំណុចទី2យើងត្រូវពិនិត្យទៅមើលលើ coherence coherence ហ្នឹងគឺមានន័យថាការរៀបចំគំនិតរបស់យើងឲ្យវាមានលក្ខណៈ logic ពាក្យថា logic ហ្នឹងគឺថាវាមានក្បាលមានកដាហើយមានបញ្ចប់ជាទូទៅនៅពេលដែលគេសេហើយគេពិនិត្យទៅមើលលើ coherence ហ្នឹងគេសំដៅភាគច្រើនហ្មងគឺទៅលើ supporting sentences ព្រោះកន្លែង supporting sentences ហ្នឹងឯងគឺជាកន្លែងដែលយើង provide គំនិតរបស់យើងទាំងអស់តាក់ទងជាមួយនឹងសំណេរហ្នឹងហើយនៅពេលដែលគេទៅសេ supporting sentences ហ្នឹងគេច្រើនទៅមើលលើចំណុច3ចំណុចទី1គេមើលលើ time គេរៀបរាប់គំនិតរបស់គេហ្នឹងអាស្រ័យទៅលើពេលវេលាបើសិនជា paragraph ហ្នឹងមានពេលវេលាចឹងទៅចឹងអារឿងណាកើតឡើងមុនដាក់វាមុនបន្ទាប់មករឿងបន្ទាប់ហើយរឿងណាក្រោយទៀតបើសំណេរហ្នឹងវាអត់មានលក្ខណៈ time ទេគេមើលលើ space space ហ្នឹងគឺសំដៅទៅលើរូបរាងជាក់ស្ដែងរបស់សំណេរហ្នឹងឧទាហរណ៍ថាសំណេរហ្នឹងយើងពិពណ៌នាអំពីរូបមនុស្សឬក៏រូបទីកន្លែងណាមួយហ្នឹងទៅចឹងយើងត្រូវចេះប្រើប្រាស់ទិសដៅអាចពីឆ្វេងទៅស្ដាំពីលើមកក្រោមហ្នឹងទៅបើសិនជាយើងរៀបរាប់មនុស្សវិញយើងត្រូវចេះនិយាយពីផ្នែកក្បាលហើយអស់ចូលមកផ្នែកដងខ្លួនហើយមិនផ្នែកជើងមែនឧទាហរណ៍យើងពងនិយាយក្បាលយើងលោតទៅជើងហើយលោតមកក្បាលវិញហើយលោតទៅខ្លួនវិញឯងពេលដែលយើងទៅសេចុះសេឡើងអត់មានលំដាប់លំដោយ space ច្បាស់អញ្ចឹងវាធ្វើឲ្យអ្នកអានពិបាកយល់មែនទែនប៉ុន្តែបើសិនជាសំណេររបស់យើងវាអត់មានពាក់ព័ន្ធជាមួយ time មួយ space ទេយើងត្រូវមើលទៅលើ order of importance វិញមានន័យថាបើសិនជាសំណេរហ្នឹងវាតាក់ទងទៅពីគោលគំនិតទេយើងត្រូវចេះប្រាប់អ្នកអានថាតើគោលគំនិតមួយណាសំខាន់ជាងគេបន្ទាប់មកអាសំខាន់តិចជាងនឹងហើយអាបន្ទាប់មកអាសំខាន់តិចជាងគេឬក៏យើងអាចទៅសេអាសំខាន់តិចជាងគេនៅខាងលើវិញហើយទុកអាសំខាន់ខ្លាំងជាងគេនៅខាងក្រោមវិញមេរៀនរបស់យើងអត់តន់ចប់ទេណាអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាទើបតែមើលបានមួយផ្នែកទេប៉ុន្តែខ្ញុំសូមពេលវេលារបស់អ្នកទាំងអស់គ្នាបន្តិចដើម្បីប្រាប់អ្នកទាំងអស់គ្នាបន្ថែមពីសាលាភាសាអង់គ្លេស Edniche បើសិនជាអ្នកទាំងអស់គ្នាចង់រៀនភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចរៀននៅសាលាភាសាអង់គ្លេស Edniche ផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាក៏អាចរៀនតាមអនឡាញជាមួយលោកគ្រូអ្នកគ្រូនៅសាលាភាសាអង់គ្លេស Edniche យើងមានកម្មវិធីសិក្សាផ្សេងផ្សេងគ្នាដែលអាចត្រូវជាមួយនឹងតម្រូវការរបស់អ្នកទាំងអស់គ្នាសម្រាប់ពេលឥឡូវនេះក្រៅពីជម្រើស2ខាងលើអ្នកទាំងអស់គ្នាក៏អាចរៀនភាសាអង់គ្លេសដោយខ្លួនឯងបានដែរតាមរយៈ App Edniche Online ដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាកាលពីដើមវីដេអូហ្នឹងការចុះឈ្មោះចូលរៀននៅសាលាភាសាអង់គ្លេស Edniche គឺមានន័យថាអ្នកទាំងអស់គ្នាចូលរួមនៅក្នុងបេសកកម្មរបស់សាលាភាសាអង់គ្លេស Edniche ក្នុងការចែកចាយវីដេអូមេរៀនបែបនេះទៅកាន់បងប្អូនខ្មែរយើងដែលគាត់អត់មានលទ្ធភាពទៅរៀនភាសាអង់គ្លេសនៅទីនេះខ្ញុំមានឧទាហរណ៍មួយ
តាក់ទងជាមួយសំណេរហើយសំណេរហ្នឹងគឺគេហៀបរាប់ជាលក្ខណៈ space អញ្ចឹងយើងមើលឧទាហរណ៍ហ្នឹងទាំងអស់គ្នា When you are close to the airport you will see many signs for different terminals After you pass the signs you will drive over a hill The airport on the other side of the hill ចឹងអ្នកទាំងអស់គ្នាឃើញចេញមកភ្លាមគេនិយាយរឿង signs ដល់ពេលនិយាយរឿង signs ហើយគេនិយាយរឿង hillSentence បន្ទាប់ទៀតគេតពី hill ហ្នឹងទៅទៀត On your right, you will see the international terminal. The terminal is two stories tall. អញ្ចឹងពេលដែលគេនិយាយដល់ terminals ម្ដងគេត terminal ទៀតគេអត់មានតអីណាត្រឡប់ទៅវិញទៀតទេ The front is all glass. On the left, you will see the domestic terminals. ខាងលើមិញគេនិយាយ on the right. ឥឡូវនិយាយ on the left ម្ដងអញ្ចឹងការសរសេរបែបហ្នឹងឯងដែលធ្វើឲ្យអ្នកអានគាត់មានអារម្មណ៍ថាគាត់យល់អំពីសាច់រឿងហ្នឹងអញ្ចឹងអានេះវាគ្រាន់តែជាសំណេរមួយដែលគេប្រើប្រាស់ space ដើម្បីរៀបចំបើសិនជាសំណេរផ្សេងអ្នកទាំងអស់គ្នាត្រូវការប្រើប្រាស់ time ឬក៏ត្រូវប្រើប្រាស់ order of importance អ្នកទាំងអស់គ្នាគ្រាន់តែត្រូវគិតថាយើងត្រូវធ្វើម៉េចឲ្យអ្នកអានហ្នឹងគាត់អានអាចយល់អំពីសំណេររបស់យើងបានឲ្យវាមានក្បាលមានកដាមានកតុយអីចឹងទៅចឹងចប់ហើយណាអ្នកទាំងអស់គ្នាវីដេអូមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ចុះឈ្មោះខ្លាចទៅជាសមាជិករបស់ App Edniche Online អ្នកទាំងអស់គ្នាកុំភ្លេចទៅស្វែងរកព័ត៌មានបន្ថែមពី App ហ្នឹងនៅ description ខាងក្រោមវីដេអូមេរៀននេះបានសាលាភាសាអង់គ្លេស Edniche នៅតែបន្តបេសកកម្មចែកចាយវីដេអូមេរៀនឥតគិតថ្លៃបែបនេះបន្តទៅមុខទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ចូលរួមនៅក្នុងបេសកកម្មនេះកុំភ្លេចចុច Like ហើយ Share វីដេអូនេះផងដើម្បីឲ្យអ្នកដទៃទទួលបានផងអរគុណជំរាបលា